ខ្ញុំចង់បញ្ជាក់ប្រាប់នៅក្នុងថាប្លុកមួយនេះគឺខ្ញុំកាត់ជាមួយនឹងកុំព្យូទ័រហើយជាលើកទី1ខ្ញុំកាត់ក្នុងកុំព្យូទ័រកាត់តាមអាដបប្រីមៀរហើយវាមានដឹងទៅទៅជាយ៉ាងណាទេខ្ញុំកំពុងតែរៀនហើយបើស្របកាត់ក្នុងទូរស័ព្ទអញ្ចឹងណាឥឡូវយើងរៀនកាត់ក្នុងកុំព្យូទ័រហើយជាលើកទី1ខ្ញុំកាត់ក្នុងកុំព្យូទ័រកាត់តាមអាដបប្រីមៀរហើយវាមានដឹងទៅទៅជាយ៉ាងណាទេខ្ញុំកំពុងតែរៀនហើយបើស្រប
cắt lớn tục ăn sạch nhắm nhụm nắng thích thêm một chút hả ta thêm một chút hả bay pi muôi mất bay pi muôi mới chúc hơi được mai ô mới chúc hơi được mai mới xong ha mày thế là crew mà đo tin ít mày làm như nào đấy mày làm ha ắt mày làm nè crew như kia sao thằng nè crew sạch sạch nè kia nè trong bàn sạch chẳng đấy sạch nên sạch phi cầm nát đây nè crew chà sạch phi cầm nát đây mà đo ngồi ហើយយើងមិនអត់ទេវិញហើយយើងរីកកតខោបើចម្រៀងលេងបាត់ពាក្យរបស់សាសនាចាស់ហើយសញ្ញាគេចោររីកកតអីអាចតេតតងបានអញ្ចឹងណាដាច់លុយចាយយើងនៅតែនឹកឃើញនរឿងអាដិនអាដិនដែលធ្លាប់មានអូននៅក្បែរកាយអើយចាស់ជឿទេបងប្អូនហើយសម្លេងក៏មិនប្រួរដែរសំខាន់ថាសម័យឥឡូវទស្សនាយើងមិនប្រួរក៏អាចទៅជាប្រួរបាន ហើយយើងឈៀងទៅបើបានផោឲ្យគេស្ដាប់ក៏យើងទុកត្រាប់ខ្លួនឯងដែរអញ្ចឹងណាសូមបើសិនជាចង់មករិកកອດអាចតេតតងមករិកកອດបាននៅរតនគិរីយេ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 បួយតម្លៃសំរុំអីបាទយកបានមែនបានណា